សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀបចៀនបង្គាជាមួយនឹងការ៉ុតនិងកន្លងប្រាំងចាដែលគ្រឿងផ្សំវាងាយងាយវាស្រួលនៅការយើងធ្វើវាលឿនណាចាគ្រឿងផ្សំមានការ៉ុតកន្លងប្រាំងបង្គាអំបិលប៊ីចេងស្ករខ្លាញ់និងទឹកស៊ីអ៊ីវចាតោះយើងធ្វើទាំងអស់គ្នាមើលយើងធ្វើទាំងអស់គ្នាតោះយកវាមកលាយជាមួយនឹងពងទាដែលយើងបានវាយហើយណាtới đọc một tên tờ bây giờ thế những pra này video